អ្នកប្រាជ្ញជនជាតិក្រិចដល់ល្បីល្បាញផ្នែកទស្សនវិជ្ជាមួយរូបទៀតកាលពី2448ឆ្នាំមុននោះគឺលោកផ្លាតុងដែលកើតនៅឆ្នាំ428និងស្លាប់ទៅវិញនៅឆ្នាំ347មុនគ្រិស្តសករាជផ្លាតុងគឺជាកូនសិស្សរបស់សូក្រាតដែលជាបិតាទស្សនវិជ្ជាមុនគេនៅក្រុងអាថែនប្រទេសក្រិចផ្លាតុងដែលជាគណិតវិទូអ្នកនិពន្ធនៃទស្សនវិជ្ជាបែបទស្សនានិងជាអ្នកបង្កើតសាកលវិទ្យាល័យទស្សនវិជ្ជាជាន់ខ្ពស់ Academy នៅក្រុងអាថែនដែលជាវិជាស្ថានគេរវិជាជាន់ខ្ពស់ដំបូងគេបង្អស់នៅទ្វីបអឺរ៉ុបផ្លាតុងបានកើតនៅក្រុងអាថែននិងស្លាប់ទៅវិញនៅទីនោះដែរឈ្មោះដើមរបស់លោកគឺ Aristoteles ប៉ុន្តែដោយសារលោកមានមាត់ធំទៅគេហៅថាផ្លាតុងដែលតាមភាសាក្រិចមានន័យថាធំសម្បើមលោកសិក្សានៅអាថែនតាំងពីលោកនៅតូចម្ល៉េះលោកអាយុបាន20ឆ្នាំលោកក៏បានក្លាយជាសិស្សរបស់សូក្រាតឪពុករបស់លោកផ្លាតុងគឺឈ្មោះ Ariston ជាម្ចាស់ទេសកលនៅអេជីនដែលមានកំណើតក្នុងរាជវង្សកូតដែលត្រូវជារាជវង្សចុងក្រោយនៅក្រុងអាថែនម្ដាយរបស់លោកឈ្មោះ Horizon ដែលកើតនៅក្នុងត្រកូលអ្នកបង្កើតច្បាប់ជាកូនស្រីរបស់ Solon ដែលជាបុគ្គលម្នាក់ក្នុងចំណោមបណ្ឌិតដ៏ឆ្នើមទាំង7រូបក្រោយគ្រូរបស់លោកគឺសូក្រាតត្រូវបានគេកាត់ទោសប្រហារជីវិតទៅផ្លាតុងបានមានរទេសខ្លួនចេញពីក្រុងអាថែនទៅរស់នៅក្រុងមេហ្កាក្នុងតំបន់ភាគខាងត្បូងនៃប្រទេសអ៊ីតាលីក្នុងឆ្នាំ388មុនគ្រិស្តសករាជនៅទីនោះផ្លាតុងត្រូវបានព្រះអង្គដេនីសទី1និងឌីយ៉ុងដែលត្រូវជាបងថ្លៃរបស់ព្រះអង្គដេនីសចាប់ខ្លួនយកទៅឃុំដោយចោទប្រកាន់ថាផ្លាតុងបង្កឲ្យមានឥទ្ធិពលអាក្រក់ដល់នយោបាយរបស់ពួកគេផ្លាតុងត្រូវបានគេយកទៅដាក់លក់នៅលើទីផ្សារតាមរូបភាពនិងបែបបទជាឧបករណ៍ចាស់និយាយដែលជាតំណែងម្យ៉ាងនៅសម័យនោះជាភពសំណាងល្អលោកត្រូវបានអ្នកមានម្នាក់ទិញសេរីភាពជូនហើយឲ្យវិលត្រឡប់ទៅទីក្រុងអាថែនវិញមកដល់អាថែននៅឆ្នាំ387មុនគ្រិស្តសករាជផ្លាតុងបង្កើតសាកលវិទ្យាល័យទស្សនវិជ្ជាមុនដំបូងគេបង្អស់នៅទ្វីបអឺរ៉ុបតែម្ដងលោកបានធ្វើការនៅទីនោះប្រហែល20ឆ្នាំក្នុងរង្វង់ឆ្នាំ387មុនគ្រិស្តសករាជគឺនៅពេលដែលផ្លាតុងមានអាយុ40ឆ្នាំលោកបានវិលត្រឡប់មកទីក្រុងអាថែនវិញនិងបង្កើតសាកលវិទ្យាល័យទស្សនវិជ្ជានៅក្រៅទីក្រុងហើយសាកលវិទ្យាល័យនោះប្រមូលផ្ដុំទៅដោយក្រុមអ្នកខ្លាំងរបស់ក្រិចប្រហែល10នាក់ឈ្មោះថា Academus ពេលធ្វើការនៅក្នុងសាកលវិទ្យាល័យដែលស្ថិតនៅកណ្ដាលវាលនោះផ្លាតុងបានបង្រៀនសិស្សជាច្រើនដែលពួកគេមកពីពិភពក្រិចទាំងមូលដែលនៅក្នុងនោះក៏មានសិស្សប្រហែល10នាក់មកពីប្រទេសផ្សេងៗមានការកត់ត្រាថាភាគច្រើននៃសំណេររបស់ផ្លាតុងជាពិសេសសំណេរឈ្មោះ Letter Dialogue ត្រូវបានគេយកទៅធ្វើជាឯកសារក្នុងការបង្រៀនសិស្សមុនគេសាកលវិទ្យាល័យរបស់ផ្លាតុងបានរកឃើញរបបកំហើញថ្មីថ្មីជាច្រើនច្រើនជាងការបង្រៀនរបស់សូក្រាតដែលជាគ្រូរបស់ផ្លាតុងទៅទៀតនេះក៏ព្រោះតែសូក្រាតមិនដែលបង្កើតសាលាហើយក៏មិនដែលរៀបចំការបង្រៀនល្អដូចនៅសាកលវិទ្យាល័យរបស់ផ្លាតុងដែរទស្សនៈរបស់ផ្លាតុងអះអាងថាពិភពលោកកើតឡើងដោយសារហេតុពីរយ៉ាងគឺពិភពទស្សនៈនិងរូបធាតុពិភពទស្សនៈមិនសំដៅទៅលើរចនាសម្ព័ន្ធកំណត់នោះទេប៉ុន្តែជាពិភពសច្ចៈដែលសំដែងបង្ហាញនូវភាពជាក់ស្ដែងចំណែករូបធាតុនិយមនៅក្នុងដំណើរវិវត្តរបស់ខ្លួនគ្មានភាពសច្ចៈទេផ្លាតុងបានបង្ហាញថាគ្មានរូបធាតុណាមួយដែលមិនប្រែប្រួលបាត់បង់នូវស្ថានភាពរបស់វាទេគឺមានតែការប្រែប្រួលប៉ុណ្ណោះដែលមិនប្រែប្រួលមានន័យថាគឺមានតែពិភពទស្សនៈទេដែលមានភាពសច្ចៈមិនប្រែប្រួលចំណែកឯរូបធាតុវិញមានលក្ខណៈស្រពិចស្រពិលมันមានភាពសច្ចៈគឺវាមិនឆ្លើយតបនឹងសភាពលក្ខណៈខាងក្រៅរបស់វាគ្រប់ពេលវេលានោះទេ